បាទសូមជម្រាបសួរប្រិមិត្តជាទីរាប់អានដែលតែនិយម controller channel ស្ទានអាប់របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំនឹងមកវាអរំប្រិមិត្តទៅទស្សនាតកតងទៅនឹងរឿងរ៉ាវនៅក្នុងសង្គមរបស់យើងគឺនិយម2ប្រពន្ធប្រកបមុខរបររកស៊ីផ្លូវភេទមិនបានលុយប្តីវិដំច្រំធាក់ប្រពន្ធទ្រាំមិនបានក៏នាំកូនចេញពីផ្ទះប្តីតាមតាន់ប្តីបានផ្ទះ5កំភ្លៀងរួចក៏ដណ្ដើមកូនទៅបាត់រឿងរ៉ាវនេះបានកើតឡើងនៅក្នុងរាជធានីភ្នំពេញស្ត្រីម្នាក់បានអះអាងថារស់នៅមិនចុះសម្រុងជាមួយនឹងប្តីដែលជាមនុស្សគ្មានការងារធ្វើដើរជក់ថ្នាំនិងកើតរោគប្រចាំខុសរឿងតែងតែរោគរឿងវាដំធ្វើបាបនាងសពបែបយ៉ាងទាំងអស់រហូតដល់នាងទ្រាំមិនបានក៏នាំកូនកិច្ចចេញពីផ្ទះជួលនោះស្រាប់តែប្តីតាមតាន់ផ្ទះនាងចំនួន5កំភ្លៀងរួចដណ្ដើមកូនរត់កិច្ចខ្លួនបាត់ស្រមោលតែម្ដងករណីប្តីប្រើអំពើហឹង្សាដាក់ប្រពន្ធកណ្ដាលទីសាធារណៈខាងលើនេះបានកើតឡើងមានការផ្ញាក់ផ្អើលកាលពីវេលាម៉ោង11ព្រឹកនៅថ្ងៃទី1ខែមករាឆ្នាំ2018នៅតាមបណ្ដោយផ្លូវជាតិលេខ5ចំណុចសួនច្បារសូគីមីស្ថិតនៅក្នុងភូមិឃ្លាំងបាត់ឃ្លាំងសាំងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវជនបង្កហេតុដែលជាប្តីនោះមានឈ្មោះថាសុនគុន្ធាបាទសុនសុគន្ធាហៅថាមាសអាយុ24ឆ្នាំមុខរបរមិនពិតប្រកបនោះទេចំណែកឯស្ត្រីរងគ្រោះជាប្រពន្ធមានឈ្មោះថាអឹមណារីអាយុ24ឆ្នាំបាទមុខរបររកស៊ីផ្លូវភេទនិងមានកូនប្រុស2នាក់ក្នុងបន្ទុកក្រុមគ្រួសារសប្តាហ៍ថ្ងៃហើយដែលស្នាក់នៅក្នុងផ្ទះជួលនៅក្នុងភូមិសាមគ្គីសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវផងដែរតាមសម្ដីស្ត្រីជាប្រពន្ធបានរៀបរាប់ផងដែរថារូបនាងនិងប្តីបានស្រឡាញ់និងរួមរស់នៅជាមួយគ្នាអស់រយៈពេល5ឆ្នាំមកហើយដោយមិនបានរៀបការនិងសែនព្រេនអ្វីនោះទេព្រមទាំងប្តីបានបង្កើតបានកូនប្រុសចំនួន2នាក់ជាចំណងដៃនិស័យស្នេហ៍នឹងគ្នាទៀតផងតាំងពីចាប់ដៃគ្នាជាប្តីប្រពន្ធមកប្តីរបស់នាងមិនដើរជួយរកស៊ីអ្វីនោះទេគឺដើរតែលេងជក់ថ្នាំជាមួយនឹងមិត្តភក្តិចំណែកឯនាងបានចេញទៅរកស៊ីប្រាក់ចិញ្ចឹមគ្រួសារក្រុមគ្រួសារដោយរកស៊ីផ្លូវភេទនៅពេលយប់នៅក្នុងសួនម្ដុំវត្តភ្នំក្បែរអង្គសាលទន្លេសាបនៅក្នុងខណ្ឌដូនពេញផងដែរស្ត្រីជាប្រពន្ធរូបនេះក៏បានបន្តទៀតថានាងប្រកបមុខរបររកស៊ីផ្លូវភេទនេះមិនជាបានប្រាក់អ្វីជាធំដុំកំភួនអ្វីនោះទេហើយយកមកដល់ផ្ទះតែងតែត្រូវប្តីចម្រិតទាដណ្ដើមយកទៅដើរផឹកស៊ីទិញថ្នាំញៀនជក់ជាមួយនឹងមិត្តភក្តិរបស់គេហើយពេលខ្លះនាងរកម៉ូយមិនបានគ្មានប្រាក់មកដល់ផ្ទះវិញនោះទេប្តីនេះតែងតែរករឿងប្រច័ណ្ឌនេះប្រច័ណ្ឌនោះថានាងមានប្រុសសហាយលួចយកលុយឲ្យប្រុសសហាយអស់រួចក៏ប្រើអំពើហឹង្សាវាយដំច្រំធាក់រុកនាងជាញឹកញាប់តែម្ដងស្ត្រីជាប្រពន្ធក៏បានរៀបរាប់ឲ្យដឹងទៀតថាដោយសារតែទ្រាំនឹងទង្វើលេខបានបាត់ទង្វើរបស់ប្តីនឹងលេខបានទើបនៅមុនពេលកាត់ហេតុនៅវេលាម៉ោង11ព្រឹកនៅថ្ងៃទី1ខែមករាឆ្នាំ2018នេះរូបនាងក៏បានដឹកដៃកូនចេញពីផ្ទះជួលនោះឡើងជិះម៉ូតូឌុបទាំង3នាក់ម៉ែកូនបំណងគេចចេញពីប្តីនេះស្រាប់តែត្រូវប្តីតាមមកទាន់រករឿងឆ្លូប្រកែកគ្នានៅលើសួនសុគីមិចទើបពេលនោះនាងបានប្រកាសសុំលែងលះនឹងចែកផ្លូវជាមួយនឹងប្តីស្រាប់តែប្តីទៀមទាយកកូនទី2ទៅចិញ្ចឹមតែនាងមិនព្រមបាត់មិនយល់ព្រមចង់បានកូនទាំង2នាក់នោះព្រោះបើរំពឹងទៅលើប្តីជក់ឆ្នាំញៀនបែបនេះកូនប្រុសរបស់នាងច្បាស់ជាដាច់ពោះស្លាប់នៅថ្ងៃណាមួយជាមិនខានឡើយលុះពេលឆ្លោះគ្នាបាទឆ្លោះប្រកែកគ្នាដណ្ដើមយកកូនដូចនេះធ្វើឲ្យប្តីរបស់នាងខឹងសម្បាយ៉ាងខ្លាំងក៏កញ្ឆក់យកកូនពៅពីដៃរបស់នាងទៅពោជាប់នឹងខ្លួនរួចថែមទាំងបានផ្ទះនាងចំនួន5កំភ្លៀងទៀតផងបន្ទាប់មក
Đây cầm nai cái lúc này có bạn bay cốn chi rốt dân chân ua chênh tờ bạch một đơn thà tờ nà nụ tê. Cả bê cắt hết sẽ trời chi bà bốn có một bàn đơn đó là quay đáy. Nâng bàn đất này cốn bà chú bong vô trở lọc tờ một tục chùa vĩnh tiên tật bình nệch bình nô. Bạn ấy cứ chi rưu mùi đàn cũng sắp hòn đáy chung bùa cổng cổ xá bà dân chi đây. Một bàn rồi cả vậy, rồi có rộng rạch cho tên ổng tế dân cua tài công phương báp chất bạc quấn, rồi bọc luôn. Hai nâng ở sạch sạch rồi càng nghe ai xin đầm bay chui ở trong cổ xa rồi bọc luôn ai miền chi phép thu thiêng phong đài. Hai bà xin chỉ dương ở chủ thân nam, hai dương một đó, một miền càng nghe thuê hai dương chùm rực bạc quấn dục lôi bạc quấn tiết nốt anh. Thuê ở trong cổ xa rồi bọc dương một miền sắp hẹn một câu nổ tì. Bạn chân phổ rộng miền là khi nhóm lực lãng này các bạn mình chọc hôm nay. Đang bây bạn tỏ bạn là phổ rộng miền tỏ tiếp xong chơi chơi like, chơi share, chơi subscribe lên channel và bỏ dựng khi nhóm phòng bạc xong mặc cốn. Xong chung rịp liền.